បាទសួស្តីបងប្អូនអ្នកស្នេហាវិស័យកីឡាអុកចាក់តង់អស់គ្នាជាពិសេសបងប្អូនដែលទើបមករៀនលេងអុកថ្មីថ្មីបាទថ្ងៃនេះយើងមកមើលការដើរគំរូសេះស្ដាំសកត់នាងបាទជួបគ្នាតែសេះស្ដាំរបស់យើងសកត់នាងបានហើយករណីដែលគេអត់ឲ្យយើងស៊ីនាងតែយើងលេងវាមិនដើម្បីយកប្រៀបបញ្ជាក់មកទៀតបងប្អូនការលេងក្នុងក្បួនមិនមែនដើម្បីដឹងឲ្យឈ្នះទេពេលឈ្នះចាញ់គឺពេលបែកគ្រាប់គាត់ថាយើងលេងក្នុងក្បួនវាអាចមានប្រៀបឬក៏មិនចាញ់ប្រៀបដៃគូឥឡូវនេះតាមមកសេបោះសេបាទហើយនេះជាងសកត់បាទខ្មៅវាមានច្រើនករណីបាទគេអាចចាក់សកត់មកវិញឬក៏គេអាចស៊ីមកគ្រាប់ហើយបាទគេសកត់បាទតែឥឡូវយើងនិយាយលក្ខខណ្ឌដែលគេទុកឲ្យយើងសកត់អញ្ចឹងពេលដែលសកត់ហើយគេឡើងចងមកចឹងយើងឡើងទៅហ្នឹងបើយើងអត់តអាចចាក់ថៃបានភ្លាមទេចាក់មកគេសកត់ហើយអញ្ចឹងយើងត្រូវសេះសិនហឹងដៃគូគេមកសេះដែរបាទបាទនៅពេលដែលគេបើកឲ្យយើងសកត់នាងគេអត់ចាក់ថៃនេះជ្រោះទេព្រោះអីបើចាក់ថៃជ្រោះមកថៃនេះអត់មានអីបំបីវាបានទេអញ្ចឹងគេចេញថៃមកគ្រាប់នេះបាទដើម្បីបោះសេះមកឈរចាំជុងស៊ីបាទមកចឹងឥឡូវចាក់ទៅបានហើយបាទអញ្ចឹងគេអត់ព្រោលទេគេបោះសេះមកជុងស៊ីអញ្ចឹងយើងអង្គគោលទៅទៀតបាទលក្ខខណ្ឌនេះក្នុងលក្ខខណ្ឌដែលគេអត់ឲ្យលូតនាងមកយើងស៊ីបាទអញ្ចឹងដើម្បីដោះស្រាយមួយយើងគេឡើងថៃមកគ្រាប់នេះបាទថៃចុងក្តារឡើងមកគ្រាប់នេះដើម្បីអីបាទចាក់សកត់មកចុងក្តារបើសិនយើងស៊ីទៅចេញខាតថៃក្នុងថៃក្រៅហើយគេយកទូកមកស៊ីហើយគេសកត់បានទៀតតែបើយើងអត់រវល់បាទយើងមានលក្ខខណ្ឌឲ្យគេសកត់ឬក៏អត់ចង់ឲ្យសកត់បាទបើសិនអត់ចង់ឲ្យសកត់ទេយើងឡើងថៃតង់ចង់ក្តារនេះទល់បាទទល់ចោលហ្នឹងទៅអញ្ចឹងគេអាចសកត់ថៃនេះមិនបានទេអានឹងលក្ខខណ្ឌមួយតែឥឡូវយើងនិយាយលក្ខខណ្ឌដែលយើងទុកឲ្យគេសកត់បាទអញ្ចឹងយើងស្ដាប់យើងមកបាទអញ្ចឹងខ្មៅគេសកត់បាទចឹងយើងឈួរនឹងគេស្កត់បាទកន្លែងនេះបើសិនជាបងប្អូនអានេះមានត្រឡប់កើតបាទកើតអត់មានអានឌូវិញផងបាទបើសិនបងប្អូនយកគោលទៅស៊ីបាទអញ្ចឹងយើងពិបាកលេងហើយព្រោះវាជាប់ថៃថ្នាក់ដែរបាទយកគោលទៅស៊ីពីរកន្លែងហ្នឹងគឺគ្រោះថ្នាក់ហើយពិបាកលេងហើយបើសិនជាថយគោលមកងាប់គោលមួយទៅទេដើរលេងជាមួយគោលហ្នឹងអត់មានដឹងតែប្រឡោះណាទេបាទអញ្ចឹងលក្ខខណ្ឌនេះគឺយើងត្រូវយកសេះស៊ីបាទបើសិនយើងយកគោលស៊ីចាំមើលខ្ញុំចេញវីដេអូដែលលក្ខខណ្ឌដែលយើងយកគោលស៊ីឥឡូវយើងនិយាយលក្ខខណ្ឌយើងដើរកុំឲ្យវាចាញ់ប្រៀបទេបាទយើងគឺត្រូវយកសេះស៊ីស៊ីស៊ីបាទកន្លែងនេះទោះបីជាខ្មៅគេដើរអីបាទក៏យើងត្រូវចាក់ដេញសេះដែរព្រោះអាចឲ្យថៃនឹងមកដេញគោលបានទេបើថៃនឹងដេញគោលគឺចប់ហើយបាទអញ្ចឹងដើម្បីដេញគោលបានគឺគេថយគេថយសេះបាទដើម្បីចាក់ថៃដេញគោលអញ្ចឹងយើងចាក់ទៅក កលមួយឲ្យហើយបាទលក្ខខណ្ឌនេះគេអាចថយសេះមកឈរនៅកលាគោ8ដើម្បីបោះមកកលាងោ7ឬក៏ដាក់ទូកបាទដើម្បីពេលនេះបើកនាងមកឲ្យស៊ីគោលបើសិនជាគេដាក់ទូកយើងអាចថយសេះមកចងឬក៏ថយគោលទៅតែម្ដងក៏បានដែរណាថយក៏អត់បានយើងអាចបោះសេះមកចងមួយជើងសិនឬក៏ដាក់ទូកមកចងថៃក៏បានបាទមានច្រើនលក្ខខណ្ឌបាទឥឡូវយើងនិយាយករណីគេបោះសេះមកបាទដើម្បីចូលសេះមកឈរនៅចំណុចនេះបាទពេលដែលគេបោះសេះអញ្ចឹងយើងថយឲ្យហើយបាទយកគោលយើងមកឈរនេះវិញអញ្ចឹងគេបោះសេះមកដើម្បីយកសេះមកឈរនៅកលាខ5បាទណាអញ្ចឹងយើងឲ្យឈរនៅកលានឹងបានទេយើងឡើងថៃយើងទៅមកហើយបាទអញ្ចឹងបើសិនជាក្នុងករណីគេបោះសេះមកនេះបាទចឹងយើងឡើងដេញចោលមកគ្រាប់ទៅបាទគេត្រូវទៅវិញហើយព្រោះបើសិនទុកឲ្យយើងស៊ីថៃនេះវាត្រួតគ្នាវាខូចថៃបាទនេះខូចថៃស៊ីមកយកថៃមកស៊ីហើយយើងចាក់ថៃទឹមទៅអត់អីឡើងមកចងថៃនឹងអនាគតយើងស៊ីអញ្ចឹងថៃនេះមានទៅវិញបាទដល់កាឡាប៉ុណ្ណេះពិតមែនតែសេះយើងមកគ្រាប់ដូរថៃ2មែនប៉ុន្តែថៃយើងពីរគ្រាប់នេះបិទជើងអស់បាទបិទនាងគោលដើររួចទេហើយចុះបើក្នុងករណីដៃគូគេចាក់អាថៃនេះមកបាទចាក់ហ្នឹងមកល្អបណ្ដោយចាក់ហ្នឹងមកស្រួលលេងបាទថយគោលមួយជើងគេចាក់ដេញសេះថយសេះមួយទៀតមកអញ្ចឹងរឹងអស់លេងយើងមានតែមកខាងនេះវាយបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនការបង្ហាញតិចតួចបាទសង្ឃឹមថាបងប្អូននឹងស្វែងយល់បន្ថែមបាទកាឡាអុកយើងចង់លេងល្អយើងត្រូវស្វែងយល់បាទខំប្រឹងស្វែងយល់លេងអនុវត្តខ្លួនឯងលេងកុំខ្លាចចាញ់ចាញ់ជាបទពិសោធន៍បាទអរគុណច្រើនបងប្អូនជួបគ្នាវីដេអូក្រោយ